កើតជំងឺអលាកសលាក់ដៃអូកែងដៃលពោះបាទកែងដៃហើយនឹងចកុងហ្នឹងវាអលាកយើងដើរអីងើបឈរងើបអីអត់ចង់កើតទេបាទលពោះដៃហ្នឹងឈឺតែកែងដៃទេចុះកដៃហ្នឹងឈឺដែរអត់ទេវាជួនណាវារៀលមកឈឺដែរឈឺម្ដងម្ដងកាលហើយរឿងកដៃហ្នឹងបាទវាសំខាន់គឺកែងដៃនឹងតែម្ដងចុះកែងហ្នឹងវាឈឺយ៉ាងម៉េចលពូយើងពិបាកលើកធ្ងន់អត់បានឬក៏យប់ឡើងសពន់ដងទឹកលុបបុកលុបអីចឹងទៅលើករួចទេបាទការទឹកយើងហ្នឹងបាទតោះទៅធោតោះទៅនេះបានវាលើករួចលើករួចអូតោះដៃ2បាទដៃ2ទប់វាចឹងមកចាំថាខ្សោយកម្លាំងដៃហ្នឹងគឺខ្សោយហ្មងបាទខ្សោយពួកយើងវាអាលីណាកម្រិតណាដែរលពូគេឲ្យយកបាល់មកអាលីហ្នឹងតាមប៉ែតគេប្រាប់ហ្នឹងវាអលាករៀងធ្ងន់ធ្ងរណាវាដូចថាវាប៉ះខ្លាំងយូរដល់អញ្ចឹងទៅខ្ញុំក៏ផ្អាកទៅធ្វើចការនោះទៅវាទៅធ្វើកើតយើងបាទយើងបាញ់ថ្នាំបាញ់អីអញ្ចឹងទៅវាកាន់គាត់កាន់តែអាអំពងនេះបាញ់ហ្នឹងដៃបាទដៃកវាសហ្នឹងខ្ញុំលើកមិនរួចផងចុះអាបញ្ហាជើងលពូវិញធ្វើទុកយើងមិនដែរឈឺដូចថាវាហួយពីជង្គង់ទៅជើងយើងក្រោមយើងទៅហើយនឹងបាទជួនណាទៅខ្ញុំដេកយប់យើងទៅវាអាសាល្មូលកពើបាទកាច់ខ្លាំងឯងលពូពួកហ្នឹងតង់ពីរឬក៏មិនវាពីច្រើនតែមកខាងស្ដាំនេះខ្ញុំអឺលពូនៅពេលដែលងាកមកប្រើជាមួយវាហូបលពូបានផលអីមុនគេហេខ្ញុំបានហូបអាវាហូបនឹងទៅទៅយើងធ្វើចលនាអីរាល់ថ្ងៃស្រួលក្លាក់ដៃក្លាក់ជើងនឹងយើងងើបអីស្ទុះវឹងវឹងបានមិនដូចពីមុនពីមុនតបាត់ជើងអីតតោងអាងឡើងបន្លងរួចឥឡូវវឹងហ្មងបាទអញ្ចឹងកោដៃនេះល្អវិញហើយល្អហើយអត់បាទដូចថាបើថានិយាយរឿងជាវិញចង់ថា80ទៅ90%យើងលើកអីនេះអីបានធម្មតាជំនះហើយឥឡូវជំនះក្នុងកាប់ដាំនេះឯងបាទកូនដូងកូននេះនឹងដាំកូនឡាកាប់ឡើងវិញលោកហ្នឹងដូចរឿងស្រួលឡើងវិញបាទអូពីមុនគឺខ្សោយមែនតើហ្នឹងបាទខ្សោយខ្ញុំអត់ហ៊ានធ្វើការធ្ងន់ទេបាទខ្ញុំលើកមុំៗទៅនេះប្រើតែកូនទេអញ្ចឹងដៃទាំងពីរហ្នឹងគឺវាល្អប្រសើរទាំងពីរបាទវាល្អប្រសើរទាំងពីរបាទយើងលើកបានស្រួលចុះជើងលពូជើងបាទជើងនេះយើងនេះទៅថាងើបពេកនេះអីវឹងវឹងដូចថាចង់ថាបានតែ 100% ទេណាពីមុនគាត់ចេះអីងើបមិនមិនដែរយើងពិបាកទៅពិបាកតជ្រាត់តនេះហ្នឹងបាទតយើងជ្រាត់ទៅហើយក៏មានអីតោងទៅបានងើបរួយបាទអញ្ចឹងអារម្មណ៍របស់លពូសុបាយរីករាយទេស្រាប់ហើយយើងអាចកាលារៀងកាយរបស់យើងល្អប្រសើរឡើងវិញបែបនេះបាទខ្ញុំសុបាយហងាយសុបាយចិត្តលុយសាប្រើនេះផលិតផល we hope ហ្នឹងបានលុយថាយើងហូបទៅវារៀងស្រួលវិញបាទញុយខ្ញុំមកថ្ងៃនៅបន្តហូបនឹងរហូតនឹងបាទព្រោះវារៀងស្រួលយើងចេះទៅហូបទៅបាទអញ្ចឹងការហូបកន្លងមកលោកពូញ៉ាំអស់ប្រមាណដែរហូបអស់បានដែរខ្ញុំហូបផែលរយៈពេល3ថ្ងៃដឹង3ថ្ងៃដឹងបាទរៀងស្រួលរៀងដូចថារៀងស្រួលដែរយើងលើកអីបានអញ្ចឹងណាបាទអូ3ថ្ងៃដឹងបាទចេះទៅហូបបន្តទៀតទៅបាទអញ្ចឹងបើសរុបដល់ឥឡូវអស់ប្រមាណអស់តែមកផ្ទះហើយដល់ផ្ទះបាទចឹងតិចដែរបាទយើងស្រួលអញ្ចឹងអ្វីដែលជាការចែកមេរបស់លពូនេះមិនមែនជាការសំដែងទេមែនទេលពូបាទបាទមិនសំដែងទេគឺចេញពីបេះដូងពិតទៅហ្មងបាទមិនក្រុមហ៊ុនស្មុកប៉ាន់ទេណាលពូបាទបាទ
មិនបញ្ចោះបញ្ចូលលពូថាឆ្នាំនេះជាល្អអញ្ចឹងណាមែនទេលពូណាបាទបាទមិនមែនទេបាទបាទគឺចាញ់ពីបេះដូងពិតបាទបាទខ្ញុំនិយាយនឹងដោយសារតែឆ្លងកាត់អាការៈឈឺនឹងវាពិតមែនបាទខ្ញុំឈឺមែនបាទឈឺនឹងវាយូរដែរហើយ3-4ឆ្នាំពូសាយដឹងដល់អ្នកគ្នាបាទ